បាទអនុញ្ញាតជម្រាបសួរគោរពជម្រាបសួរដល់បងប្អូនអរគ្នាបាទនៅក្នុងថ្ងៃនេះខ្ញុំសូមផ្ដល់ជូននៅដំណឹងដ៏ពិសេសមួយចំពោះអស់លោកអ្នកដែលកំពុងតែស្វែងរកផ្ទះស្នាក់នៅហើយមិនមានលុយគ្រប់គ្រាន់ក្នុងការដែលបង់ឬក៏ប្រាក់ចូលរួមដំបូងដូចជាបរិយាផ្សេងដែលគេតម្រូវដល់សម្រាប់អស់លោកអ្នកបងប្អូនចំពោះផ្ទះដែលសាងសង់រួចរាល់ 100% បាទនេះគឺជាឱកាសល្អហើយក៏ជាដំណឹងដ៏ពិសេសដែរសម្រាប់លោកអ្នកបងប្អូនគឺថានៅក្នុងបរិយា Island and Home របស់យើងចាប់ពីថ្ងៃនេះរហូតដល់ចុងខែ11បាទចាប់ពីថ្ងៃនេះរហូតដល់ចុងខែ11គ្រប់អតិថិជនទាំងអស់ដែលទិញផ្ទះនៅក្នុងបរិយា Island and Home គឺមិនតម្រូវឲ្យអស់លោកអ្នកបងប្អូនមានប្រាក់កក់ទៀតនោះទេបាទគឺមានន័យថាគឺលោកអ្នកអាចធ្វើការបង់រំលោះសុទ្ធ 100% ចាប់ពីខែទី1តែម្ដងហើយលោកអ្នកអាចចូលនៅបានភ្លាមបាទបន្ទាប់ពីលោកអ្នកធ្វើកិច្ចសន្យាទិញលក់ជាមួយនឹងបរិយារួចរាល់បាទអញ្ចឹងនេះគឺជាឱកាសល្អបាទខ្ញុំចង់ប្រាប់ថាគឺចាប់ថ្ងៃនេះទៅបាទថ្ងៃនេះរហូតដល់ចុងខែ11បាទហើយមួយទៀតចំនួនផ្ទះរបស់យើងគឺមានកំណត់បាទដោយបងប្អូនដឹងស្រាប់ហើយថាផ្ទះដែលសាងសង់រួចរាល់ 100% សល់តិចតួចតែប៉ុណ្ណោះដូច្នេះហើយសូមប្រញាប់ឡើងខ្ញុំនឹងដាក់លេខទូរស័ព្ទនៅលើវីដេអូនេះអញ្ចឹងបងប្អូនអាចទំនាក់ទំនងមកខ្ញុំផ្ទាល់បាទអាចទំនាក់ទំនងមកខ្ញុំផ្ទាល់ដើម្បីសាកសួរព័ត៌មានលម្អិតបន្ថែមអំពីផ្ទះនៅក្នុងបរិយា Island and Home របស់យើងបាទបើសិនជាបងប្អូនចាប់អារម្មណ៍អាចទំនាក់ទំនងតាមលេខទូរស័ព្ទហ្នឹងឬក៏បងប្អូនអាចនឹងឆាតចូលនៅក្នុង Telegram របស់ខ្ញុំដែលលេខដែលខ្ញុំដាក់នៅលើនឹងទាំងពីរខ្សែនឹងដែរដូច្នេះបងប្អូនអាចឆាតក៏បាន call ក៏បានឬក៏អាចទំនាក់ទំនងឆាតមកផ្ទាល់នៅក្នុង page របស់ផងខ្ញុំផងដែរឥឡូវយើងទៅមើលទាំងអស់គ្នាណា
Cause I don't give a fuck what you say. Yeah, I'ma do shit my way. So you can go kick rocks, I'ma stack bricks up, build what I want to make. Yo, I got a lot of shit to say, so I'ma do this every day. I'll be writing things until I'm fucking buried in my grave. 6 feet deep under, but my body won't decay. Cause my messages are timeless, so they'll put them on display. Oh yeah, I rap with a certainty, I have a sense of urgency. A message for eternity, for everyone internally. I had some people burning me, but now they fucking learn to see I ain't the one to fuck with, now they looking nervously. And I don't really care what you think of me respectfully. You can kick rocks if you think you're fucking better, see I will outwork you, turn you to an enemy. Hurt you so bad that you're gonna need some therapy. I got the motherfucking recipe, I've been cooking up hits, I'ma leave a legacy. You'll be looking small when you're standing right next to me. I'm 5'10", bitch, but I'm 10 feet Cause next I don't to me. give a fuck what you say. Yeah, I'ma do shit my way. So you can go kick rocks, I'ma stack bricks up, build what I want to make.